ចាជំរាបសួរបង បានឆ្លងកាត់ពិធីថ្ងៃនេះ ដល់ពេលបានមើលជាមួយនឹងចា 3D ហើយគឺមានអារម្មណ៍ថាប្លែកមែនតើហើយមានចំណាប់អារម្មណ៍ច្រើនពីព្រោះអីកម្រងមួយនេះចាគឺមានគេហៅថាចំណុចដែលសំខាន់សំខាន់ច្រើនចាយើងមានមហាសន្និបាតដែលអាចផ្ទុកមនុស្សបានរហូតដល់10000ជាងនាក់ហើយយើងមានសួនឧទ្យានដែល special នោះដែលគេហៅថាមានមាត់សួនជាមួយនឹងទឹកណាគឺថាលក្ខណៈចេញមកគឺវា special មែនតើអាចរត់ហាត់ប្រាណបានចាអាចមើលទេសភាពបែបជាមួយគ្រួសាររបស់យើងក៏បានអញ្ចឹងណាហើយនិយាយទៅគឺមានអី special ច្រើនជាងគេសំខាន់ទីតាំងមួយនេះគឺយើងមានដូចថារបៀបចំកណ្ដាលទីក្រុងហ្មងគឺមានគ្រប់យ៉ាងចាគឺយើងមានសាលារៀនយើងមានកន្លែងដែលយើងអាចហត់លេងបានគឺអាចលេងកីឡាបាននៅក្នុងលំនៅឋានរបស់យើងផ្ទាល់តែម្ដងបង ចង់ចង់តែចង់ដឹងពី promotion ពីថ្ងៃទី21 22 23 អូដឹងតាបងសម្រាប់ promotion គឺយើងមាន3ចំណុចធំធំហ្មងចាដែលអ្នកទាំងអស់គ្នាក៏ឥឡូវហ្នឹងក្នុងថ្ងៃទី21 22 23ហ្នឹងតែ3ថ្ងៃគត់ហ្មងចាយើងមានការបញ្ចុះតម្លៃរហូតដល់10%ហើយសំខាន់ណាស់យើងនឹងទទួលបានជាមួយនឹងទឹកប្រាក់7000ដុល្លារនៅក្នុងការទិញជាមួយនឹងគ្រឿងអេឡិចត្រូនិកចាហើយមួយទៀតចាដែលយើងបង់ឥតការប្រាក់រហូតដល់36ខែអូនិយាយទៅគឺ3ចំណុចនេះគឺ special មែនតើនិយាយទៅសម្រាប់ខ្ញុំណាក៏ខ្ញុំប្រហែលជាចាប់អារម្មណ៍ដែរចា អរគុណ អរគុណបងអរគុណ។